អាយយ៉យពេជ្រសម្បត្តិការមិនទាន់បានទូទាត់ថ្លៃចំណងដៃផងឥឡូវនេះគ្រូម្នាក់ដែលជាអ្នកបង្ហាត់ក្បាច់គុណនៅឯប្រទេសអេស្ប៉ាញចង់ជួបមុខនិងចង់ឲ្យសិស្សរបស់ខ្លួនប្រកួតជាមួយនឹងកីឡាករពេជ្រសម្បត្តិប៉ុន្តែយ៉ាងណាឥឡូវនេះចង់ឲ្យសិស្សរបស់ខ្លួនប្រកួតជាមួយនឹងកីឡាករឈុតសេរីវណ្ធងសិនសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel វាសនាគុណខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសូមនាំប្រិមិត្តមកតាមដានស្ដាប់នៅសាច់រឿងថ្មីៗជាបន្តទៀតពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរសម្រាប់អត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងពាក់ព័ន្ធជាមួយនឹងការលើកឡើងបាទរបស់គ្រូម្នាក់នៅការថាប្រទេសអេស្ប៉ាញបាទគាត់ក៏ជាគ្រូបង្វឹកម្នាក់ដែរហើយកូនសិស្សនៅក្នុងក្លឹបរបស់គាត់រៀងច្រើនដែរបាទគឺប្រមាណជា40អ្នកជាងហើយក្នុងនោះគឺកីឡាករអាជីពគឺប្រមាណជា20អ្នកជាងបាទអញ្ចឹងគាត់ស្គាល់កីឡាករពេជ្រសម្បត្តិបាទឬសូថាពេជ្រសម្បត្តិពេជ្រសម្បត្តិគឺគាត់ចង់ឲ្យសិស្សរបស់គាត់ជួបជាមួយនឹងកីឡាករពេជ្រសម្បត្តិតែម្ដងបងប្អូនណាបាទប៉ុន្តែឥឡូវនេះគឺមិនទាន់បានជួបកីឡាករពេជ្រសម្បត្តិនៅឡើយទេបងប្អូនដោយសារតែត្រូវមានភារកិច្ចជួបជាមួយនឹងកីឡាករឈុតសេរីវណ្ធងសិនហើយបើតាមការបញ្ជាក់បាទរបស់អេដមីនកំសងបាទដែលគាត់ធ្វើការសម្ភាសជាមួយនឹងគ្រូបង្វឹកជនជាតិអេស្ប៉ាញនោះគាត់បានលើកឡើងថាគាត់ចង់មកលេងកម្ពុជាម្ដងបាទហើយគាត់សន្យាជាមួយនឹងបងមណៈហើយថានឹងមកលេងកម្ពុជាម្ដងហើយបងមណៈក៏គាត់ចង់ទៅលេងនៅអេស្ប៉ាញម្ដងដូចគ្នាបាទចង់ឲ្យដឹងពីកន្លែងហ្វឹកហាត់ចង់មើលពីប្រភពកីឡាករចង់មើលពីក្លឹបបដាល់រៀងរៀងខ្លួនបាទដើម្បីស្វែងយល់អំពីកន្លែងហ្វឹកហាត់ក៏ដូចជាបទពិសោធន៍នៃការហ្វឹកហាត់ក៏ដូចជាការរៀបចំចាប់គូឲ្យប្រកួតដោយសារតែគាត់ចង់រៀបប្រភេទថាអេស្ប៉ាញសុទ្ធបាទជួបជាមួយនឹងកីឡាករកម្ពុជាសុទ្ធបាទគាត់ចង់រៀបលក្ខណៈអញ្ចឹងបងប្អូនបាទអញ្ចឹងដឹងតែពេញលេងទៀតហើយបងប្អូនបាទដឹងតែពេញលេងទៀតហើយក៏ក្រៅទៀតហើយបាទអញ្ចឹងការទៅប្រកួតនៅទឹកដីប៉ារីសបាទលើកនេះគឺចំណេញមែនតើបងប្អូនបាទគឺចំណេញមែនតើចំណេញយ៉ាងម៉េចបាទមិនមែនត្រឹមតែទៅចូលរួមប្រកួតនេះទេគឺទៅផ្សព្វផ្សាយគុណខ្មែរគឺទៅរត់ទីផ្សារឲ្យគុណខ្មែរចេញទៅប្រកួតនៅក្រៅប្រទេសបាទឥឡូវនេះបានអេស្ប៉ាញទៀតហើយបាទហើយនៅពីក្រោយអេស្ប៉ាញក៏អាចនឹងមានខាងអង់គ្លេសអាចនឹងមាននឹងខាងប្រទេសផ្សេងៗទៀតគេក៏ចង់ជួបជាមួយនឹងកីឡាករកម្ពុជាដែរអញ្ចឹងនៅថ្ងៃទី27ស្អែកនេះសង្ឃឹមថាកីឡាករកម្ពុជាយើងនឹងធ្វើបានល្អក្នុងជំនួបជាមួយនឹងកីឡាករបារាំងនួបបាទដ៏សំខាន់មួយនេះបាទព្រោះកម្ពុជាយើងក៏សិតតាធីមស៊ីនដែរហើយខាងគេក៏មិនអន់ដែរបាទគឺគោះកកាយមកអស់ហើយកីឡាករគេជាក់ស្ដែងដោយកីឡាករម្នាក់ដែលត្រូវជួបជាមួយនឹងកីឡាករឈុតសេរីវណ្ធងបាទគឺកីឡាករ Finlay Smith បាទជនជាតិអេស្ប៉ាញគាត់ប្រកួត29ដងបងប្អូនបាទចាញ់តែ2ដងទេហើយគាត់ឈ្នះដល់27ដងហើយការបដញ្ញាចិត្តគេចង់ឈ្នះកីឡាករឈុតសេរីបន្ថងតែម្ដងបងប្អូនបាទហើយអញ្ចឹងមិនធម្មតាទេបាទមិនធម្មតាទេសិតតាជាកីឡាករខ្លាំងខ្លាំងហើយមួយវិញទៀតបាទការប្រកួតនេះមិនមែនការប្រកួតទស្សនាដោយសេរីទេបងប្អូនបាទការប្រកួតគេមួយមួយគេរៀបចំគឺគេលក់សម្បត្តិហើយសម្បត្តិលក់អស់ហើយបងប្អូនបាទលក់អស់ហើយ
អញ្ចឹងគឺថាដឹងតែពេញលេងហើយបងប្អូនបាទដឹងតែកក្រើកដឹងតែល្អមើលហើយហើយសង្ឃឹមថាកីឡាករកម្ពុជាយើងទាំងលនបញ្ញាទាំងធីមបាទសៀងហៃដូចជាឡាវចត្រាឈុតសេរីបន្ថងនិងព្រំសំណាងនឹងធ្វើបានល្អនៅក្នុងជំនួបដ៏កក្រើកមួយនេះបាទកម្រណាបងប្អូនបាទបើយើងអាចឈ្នះទាំងអស់បាទហើយផ្ដួលដៃគូឲ្យបោះបង់ការប្រកួតទាំងអស់ទៀតរត់តែល្បីរត់តែកក្រើកបាទសម្រាប់គុណខ្មែរយើងបាទហើយអ្វីដែលសំខាន់គឺថាក្នុងវីដេអូនេះបាទក៏មានឈុតសេរីក៏មានកីឡាករពេជ្រសម្បត្តិម្នាក់ដែរដែលខាងលោកគ្រូបាទជនជាតិអេស្ប៉ាញនោះគាត់ចង់ជួបបាទចង់ជួបអាចថាចង់ឲ្យកូនសិស្សរបស់ខ្លួនជួបជាមួយនឹងកីឡាករពេជ្រសម្បត្តិទៅទៀតបាទអញ្ចឹងអាគ្នានេះពងការមិនទាន់គិតគូទូទាត់ចំណងដៃផងឥឡូវនេះបាទខាងអេស្ប៉ាញនោះចង់រមមុខទៀតហើយបងប្អូនបាទខ្មែរយើងឯងក៏មានកីឡាករខ្លះចង់រមមុខកីឡាករពេជ្រសម្បត្តិខាងថៃខាងនិយាយទៅចិនបាទសត្វតែចង់រមមុខពេជ្រសម្បត្តិហើយបាទដោយសារតែឃើញពេជ្រសម្បត្តិមករយៈនេះគឺឡើងខ្លាំងណាស់បងប្អូនបាទឡើងខ្លាំងណាស់បាទការវាយមិនមែនថាគាត់វាយទៅគេហើយគេអត់វាយគាត់ត្រូវទេបងប្អូនបាទគឺធុនស្វិតបាទហើយកណ្ដាប់ដៃរបស់គាត់បើថាគេមកមួយគឺគាត់ទៅ2 3បងប្អូនបាទអញ្ចឹងធ្វើឲ្យចំណាប់អារម្មណ៍អ្នកទស្សនារឹតតែល្អមើលបងប្អូនអញ្ចឹងវីដេអូនេះក៏មានតែប្រប៉ុណ្្នឹងទេហើយក៏សូមអធិស្ឋានរាល់កំហុសកុហកសម្រាប់ការថាតិបាយរបស់ខ្ញុំបាទនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា